តាមពិតខ្ញុំក៏ប៉ុន្តែបំពេញការងារនៅក្នុងវិស័យនៃការផ្តល់សេវាកម្មជូនទៅកាន់ភ្ញៀវឬក៏អតិថិជនសួស្តីទាំងអស់គ្នាខ្ញុំគិតថាប្រហែលជាមានមនុស្សជាច្រើនមានគំនិតដូចខ្ញុំអញ្ចឹងអ្នកគ្នាដែលធ្លាប់គិតថាខ្លួនឯងប្រហែលជាអត់អាចធ្វើអីក្រៅពីរឿងហ្នឹងបានទេដូចជាខ្ញុំធ្លាប់បានគិតថាខ្ញុំប្រហែលជាមិនអាចចាប់អាជីពទៅលើអីមួយខ្ញុំមិនអាចធ្វើរឿងអីក្រៅពីរឿងមួយហ្នឹងក្រៅពីទៅធ្វើការហើយល្ងាចត្រឡប់មកវិញញ៉ាំបាយឲ្យគេងឲ្យស្អែកទៅធ្វើការមានពេលមួយនោះខ្ញុំត្រឡប់មកពីធ្វើការខ្ញុំក៏ចាប់ផ្ដើមអង្គុយនៅក្នុងបន្ទប់ហើយខ្ញុំសួរខ្លួនឯងថាតែប៉ិតខ្ញុំនៅមានអីដែលត្រូវធ្វើទៀតអត់ខ្ញុំគួរតែធ្វើអីទៀតអត់ទេជីវិតមួយហ្នឹងត្រូវតែធ្វើការហើយត្រឡប់មកវិញហើយក៏ចាប់ផ្ដើមទៀតតែប៉ុណ្្នឹងមែនអញ្ចឹងមួយថ្ងៃខ្ញុំត្រូវចំណាយពេលរយៈពេល8ម៉ោងក្នុងការបំពេញការងារហើយក៏ចាប់ហើយត្រឡប់ហើយទៅធ្វើការវិញតែប៉ុណ្្នឹងឬក៏យ៉ាងណាមានគំនិតជាច្រើននៅក្នុងខួរក្បាលរបស់ខ្ញុំក៏ចាប់ផ្ដើមលោតទីងទឹងដូចភ្លើងអីមួយដែលឲ្យយោបល់ខ្ញុំថារឿងនេះគឺអញ្ចេះរឿងនេះគឺអញ្ចេះអីដែលខ្ញុំសិញ្ចឹងប្រហែលជាខ្ទង់1ម៉ោងទៅ2ម៉ោងដែលខ្ញុំគិតថាតែខ្ញុំគួរតែមានអីដែលថ្មីសម្រាប់ខ្លួនឯងអត់ឡងពេលដែលខ្ញុំចាប់ផ្ដើមគិតវាស្មុគស្មាញខ្លាំងមែនតើប៉ុន្តែអីដែលខ្ញុំទទួលបានហ្នឹងគឺមានគំនិតដ៏តូចមួយលោតឡើងនៅក្នុងខួរក្បាលខ្ញុំថាតាមពិតខ្ញុំត្រូវមាន resource ដែលនៅច្រើនទៀត resource នៅក្នុងខ្លួនរបស់ខ្ញុំគឺអត់ទាន់អស់ទេហើយអីដែលខ្ញុំចាប់ផ្ដើមយកថាតើ resource របស់ខ្ញុំនឹងក្នុងខ្លួនរបស់ខ្ញុំនឹងគឺជាអីខ្ញុំក៏ចាប់ផ្ដើមគិតថាតាមពិតខ្ញុំកំពុងតែបំពេញការងារនៅក្នុងវិស័យនៃការផ្តល់សេវាកម្មជូនទៅកាន់ភ្ញៀវឬក៏អតិថិជនអញ្ចឹងខ្ញុំគិតថាជំនាញរបស់ខ្ញុំមួយយ៉ាងទៀតដែលអាចនិយាយបានឬក៏ការប្រស្រ័យតាក់ទងបានឬក៏ការតំណតំណងបានខ្ញុំគិតថាខ្ញុំអាចចែកចម្លែកអីបានទៅកាន់អ្នកដទៃឬក៏ចែករំលែកបានទៅកាន់អ្នកផ្សេងបានអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមធ្វើជាវីដេអូឡើងហើយខ្ញុំក៏ចាប់ផ្ដើមសិក្សានិងរៀនសូត្រស្រាវជ្រាវពីគំនិតថ្មីក្នុងការចែករំលែកខ្ញុំចង់ប្រាប់អ្នកនរថាតាមពិតណាយើងអត់ទាន់បានរកឃើញថាតើនៅក្នុងខ្លួនរបស់យើងម្នាក់ត្រូវមាន resource អីក្នុងការធ្វើអីមួយទៀតឬក៏ត្រូវធ្វើអីបន្ថែមទៀតអញ្ចឹងអ្នកទាំងគ្នាក៏ដូចគ្នាដែរព្យាយាមស្វែងរក resource ខ្លួនឯងនៅក្នុងខ្លួនថាខ្លួនឯងមាន talent អីផ្សេងអត់ក្នុងការបំពេញទៅលើការងារផ្សេងមួយទៀតព្រោះគ្រប់គ្នាមិនអាចធ្វើរឿងតារាហ្នឹងតែមួយបានទេទាំងគ្នាគឺមានលទ្ធភាពក្នុងការធ្វើរឿងច្រើនក្នុងពេលតែមួយប៉ុន្តែសូមគិតថារឿងទាំងអស់ហ្នឹងគឺជារឿងដែលត្រឹមត្រូវប៉ុណ្ណឹងគឺល្អសម្រាប់ខ្លួនឯងគ្រប់គ្នាសុទ្ធតែអាចមានលទ្ធភាពក្នុងការធ្វើអីផ្សេងក្រៅពីមួយរឿងចាប់ផ្ដើមពីរឿងទី1ចាប់ផ្ដើមពីរឿងទី2គិតអីគិតថាល្អហើយប្រសើរសម្រាប់ខ្លួនឯងមិនប៉ះពាល់ដល់ប្រយោជន៍អ្នកដទៃឬក៏ដល់សង្គមជាតិជារឿងមួយដែលត្រឹមត្រូវគឺប៉ុណ្ណឹងចាស់ហើយគ្រប់គ្នាមាន resource នៅក្នុងខ្លួនក្នុងការប្រើប្រាស់មិនថាខ្ញុំឬក៏អ្នកដទៃទេអញ្ចឹងចូលរកខ្លួនឯងឲ្យឃើញហើយចាប់ផ្ដើមធ្វើវាពីថ្ងៃហ្នឹងទៅអ្នកគ្នានឹងទទួលបានលទ្ធផលល្អនៅក្នុងដំណើរជីវិតមួយនេះអរគុណច្រើនបាយបាយ